មានស្រុកកំណើតនៅខេត្តបន្ទាយមានជ័យតន្ត្រីកវីក្មេងរូបនេះបានចូលរួមជំរុញវគ្គដំបងជាមួយបេក្ខជនរាប់ពាន់នាក់ដែលបានធ្វើឡើងនៅក្នុងរាជធានីភ្នំពេញកាលគ្រាដែលយើងបានជួបជុំ Audition លើកពីមុខគណៈកម្មការស្រាវជ្រាវសំណិតជ្រាបបណ្ដាលេខាបណ្ដា Yes អរគុណមកដែលពីនេះគាត់ទទួលបានត្រឹម Yes 3ប៉ុណ្ណោះគាត់បានបន្តចូលមកដល់វគ្គ Sit Around ជុំទី1គាត់បានជ្រៀងជាក្រុមដែលមានសមាជិក4រូបគាត់ត្រូវបានគណៈកម្មការជ្រើសរើសសម្រាប់វគ្គ Sit Around ជុំទី2ជាបន្តទៀតពីនោះគាត់ជ្រៀងជាមួយបេក្ខជន Evenny អ្នកទាំងពីរជ្រៀងបានយ៉ាងល្អហើយត្រូវបានគណៈកម្មការជ្រើសរើសអ្នកទាំងពីរបន្តដល់វគ្គ Green Mile នៅវគ្គ Green Mile សំណិតស្រ័យជ្រៀងដូចជាតារាចម្រៀង3អញ្ចឹងគាត់បានសាងភាពតាក់ទាញមែនទែនបន្តទៅវគ្គ Live Show គាត់ជាបេក្ខជនលំដាប់កំពូលទាំង12ដែលត្រូវបញ្ចេញសមត្ថភាពជ្រៀងក្នុងពេលនេះបាទកាត់តាំងពីខ្ញុំកាន់ពាក្យប្រឡងបាទចូលរួមតម្រង់ជួរជាមួយមនុស្សរាប់ពាន់នាក់នៅកោះពេជ្រខ្ញុំមិននឹកស្មានថាខ្ញុំមានឱកាសបានដល់វគ្គ Live Show នេះទេបាទថ្ងៃនេះជាថ្ងៃល្អពិតជារំភើបនិងសប្បាយរីករាយមែនទែនបាត់បែបញាក់ទៀតហើយសំណិតក៏ពាក្យចាស់គេថាគ្មានលុយគឺគ្មានតែឈ្មោះបាទតែសម្រាប់ខ្ញុំគ្មានអ្វីទាំងអស់ហើយខ្ញុំមានឱកាសដល់ថ្ងៃនេះយឺតនឹងស្មានមកដល់កំឡុងក្រមុំក្មេងចាស់ទុំបន្តមកពីព្រោះទី1បទចម្រៀងនេះវាបង្ហាញពីជីវិតពិតរបស់ខ្ញុំបាទតើសឿមសំណិតអាចទាញយកការគ្រប់គ្រងបានកម្រិតណានៅរាត្រីនេះគាត់អាចបន្តទៅមុខឬត្រូវចាក់ចេញពីកម្មវិធីនេះគឺអាស្រ័យលើទស្សនវិជ្ជាទាំងស្រុងអេមពូទៀតអាយដលវាហើយស្រូជាថ្ងៃល្អថ្ងៃបបថ្ងៃសុខសួស្តីថ្ងៃមង្គលសេរីបើខាងថ្មីដ៏ស្រស់មានស្នេហ៍មើលកំឡុងក្រមុំក្មេងចាស់ទុំបន្តមកហោហើយក្រុមវង់ភ្លេងស្រុកស្រែស្មង់ចូលរួមច្រៀងជួយសំពោជ័យថាសូមអញ្ជើញអាចារ្យគ្រៀបអាហារោដាប់សានព្រែនដើមអោយគុកអោយទៀនថ្វាយទេវតាម្ចាស់ទឹកម្ចាស់ដីជ្រូកខ្វៃមន់ស្ងោរយីហឺបោកទានំអែមនំពីសានប្រៃមានផ្លែឈើទុំខ្ចីកាសោថ្មីថ្វាយបន់សុំហេងហេងហេងHey, hey, hey, Joe, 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 hey, Joe,
មានរឿងអ្វីព្រួយឡើយខ្ញុំក៏ជួយទិញដែរមានអាមួយស្អាតប៉ុណ្ណឹងហើយមួយថ្ងៃទិញ10ដងក៏មិនអីដែរតើទេអូនបាទជូនដល់បេក្ខជនបាទសំណិតបាទសឿនសំណិតគឺជាបេក្ខជនដែលមកពីខេត្តបន្ទាយមានជ័យបាទលេខរៀងសម្គាល់លេខ1សំណិតមិនអញ្ចឹងច្រៀងគេថាខ្លួនឯងធ្វើបានដល់កម្រិតណាដែរសម្រាប់ខ្ញុំផ្ទាល់គេថាធ្វើបាន
90%អត់ហ៊ាន 50% ពីព្រោះថាសំខាន់នៅលើពុកម៉ែបងប្អូនជាអ្នកកាត់ក្តីសម្រាប់វិបស្សនារបស់ខ្ញុំបាទតែជឿជាក់លើខ្លួនឯងមែនទែនឥឡូវនេះទស្សនិកជនកំពុងតែមានការកត់សម្គាល់ជាមួយនឹងបេក្ខជនលេខរៀងទី1របស់យើងហើយប៉ុន្តែផ្ទុយទៅវិញយើងចង់ដឹងថាតើការយល់ឃើញរបស់គណៈកម្មការដែលបានស្វិតស្វាញយ៉ាងច្រើនដំណាក់កាលជ្រើសរើសបេក្ខភាពទាំង12នេះឥឡូវនេះចង់ដឹងពីចំណាប់អារម្មណ៍របស់គណៈកម្មការឈុនសមន្ទរាចាគិតយ៉ាងណាដែរជាមួយនឹងការបង្ហាញសមត្ថភាពរបស់បេក្ខជនស៊ឹមសំណិតអរគុណបាទមកចេះសំណិតសុខសប្បាយអូនឃើញថាឲ្យទៅជួបជាមួយអូនជាមួយនឹងបាត់ញាក់តែតែបង្កើតភាពសប្បាយរីករាយណាស់នៅលើឆាកប្រគំតន្ត្រីសំណិតគឺជាបេក្ខជនម្នាក់ពេលដែលប៉ះបាត់ញាក់គឺអត់មានភាពភ័យខ្លាចតែប្រើអារម្មណ៍សប្បាយរីករាយជាមួយនឹងទស្សនិកជនហើយកាយវិការរបស់បងអូនភាពក្លាហានរបស់សំណិតធ្វើបានល្អនៅក្នុងវគ្គនេះប៉ុន្តែសំឡេងរបស់សំណិតផ្ទាល់ជាមួយនឹងបាត់ជាមួយនឹងបាត់នេះសម្រាប់ខ្ញុំការស្ដាប់របស់បងផ្ទាល់ហាក់ដូចជានៅអត់តន់ដល់កម្រិតនៃបាត់ជាមួយនឹងបាត់នេះទេក៏ប៉ុន្តែសំណិតធ្វើបានល្អសម្ដែងបានល្អហើយប៉ុន្តែបច្ចេកទេសប្រើសំឡេងនេះក្នុងបទចម្រៀងមួយបទនេះនៅមានកម្រិតហាក់ដូចជាបើសិនជាយកទៅប្រៀបធៀបជាមួយនឹងកម្មវិធីការពីវគ្គ Green Mall ឃើញថាសំណិត powerful ពេញហ្មងសម្រាប់ថ្ងៃនេះផ្ទាល់ភាពខ្វះខាតរបស់បងអូនមានទីទួលទេអញ្ចឹងបងជូនពរឲ្យសំណិតបានជោគជ័យក្នុងយុគនេះហើយទទួលបានការគាំទ្រពីទស្សនិកជនផ្ញើសារបានច្រើនជូនពរបងអូនអរគុណបាទអរគុណបាទជាបន្តសូមយោបល់បាទពីលោកប្រៀបសវត្តវិញតើតើមានយោបល់យ៉ាងណាដែរចំពោះការជ្រៀងរបស់គាត់មិញនេះសំណិតកាយវិការសំណិតល្អមានភាពរហ័សរហួនហើយវាដូចជាអត់មានអីអីនៅក្បែរយើងសោះនោះហើយជាភាពមួយក្លាហានរបស់យើងដែលទទួលជ័យជំនះវគ្គនេះសំណិតធ្វើបានល្អជាងវគ្គមុនសូមសរសើរជួយចំណែកកញ្ញាអស្គុនកញ្ញាវិញយល់ឃើញយ៉ាងណាដែរជាមួយនឹងសំណិតថ្ងៃនេះអរគុណច្រើនសម្រាប់នាងខ្ញុំសំណិតធ្វើបានល្អហើយទាំងដូចកាយវិការទាំងភាពក្លាហានប៉ុន្តែដូចថានៅរៀងខ្សត់បន្តិចសម្រាប់ខ្លួនឯងដូចព្យាយាមធ្វើឲ្យសម្លេងកាន់តែល្អជាងវគ្គមុនដោយសារតែយើងគិតថាវគ្គមុនដូចថាយើងច្រៀងបាត់ញាក់ទៅយើងក្លុកខ្លាំងពេកក្លុកខ្លួនឯងចាអញ្ចឹងដល់ពេលវគ្គនេះយើងព្យាយាមធ្វើមិនឲ្យយើងនៅរក្សាទឹកដមសម្លេងដូច្នេះបើសិនជាបាត់ញាក់វានៅរៀងធ្នមបន្តិចតែនៅតែរក្សាភាពល្អសម្រាប់សំណិតជូនពរឲ្យបងប្អូនទទួលបានការផ្ញើសារពីទស្សនិកជនកាន់តែច្រើនអរគុណច្រើនបាទសូមអរគុណបាទចំណែកឯលោកនុកបាជីរិតវិញបាទមានយោបល់យ៉ាងណាដែរចំពោះខ្ញុំសរសើរទៅលើការសម្ដែងរបស់សំណិតគឺសំបីតកាយផ្នែករបស់គាត់គឺអត់មានបញ្ជាក់ថាមានភាពភ័យខ្លាចទេអញ្ចឹងបទចម្រៀងមួយបទនេះគឺមានភាពលេចធ្លោពូពីព្រោះគាត់មានការច្រៀងហើយសម្ដែងកាយវិការគឺស័ក្តិសមជាមួយនឹងបទចម្រៀងមួយបទនេះគឺចេះដោយថារៀបចំសេះលេងជាមួយមហាជនក៏ដូចជាធ្វើឲ្យទស្សនិកជនក៏មានចំណាប់អារម្មណ៍ជាមួយបទចម្រៀងមួយបទនេះដូច្នេះបងជូនពរឲ្យសំណិតទទួលបានសម្លេងសារគាំទ្រពីមហាជនឲ្យកាន់តែច្រើននៅក្នុងវគ្គនេះបាទសូមអរគុណដល់គណៈកម្មការទាំង4រូបអរគុណដល់សំណិតណាបងណាបាទអរគុណអញ្ចឹងសូមអញ្ជើញចុះបាទអរគុណច្រើនបាទសូមជម្រាបជូនដល់ប្រិមត្តទស្សនិកជន